ជាប់ Tefa Soret ជាផលិតផលជាមួយនឹងបច្ចេកវិទ្យាល្អបំផុតដែលធ្លាប់បានណែនាំពីមុនមកនិងក្នុងពេលបច្ចុប្បន្នអាចនិយាយបានថាជាផលិតផលដែលរឹងមាំនិងការពារជាប់បានយ៉ាងល្អបំផុតផ្ទះ Tefa Soret ជាផលិតផលដែលត្រូវបាននាំចូលពីប្រទេសបារាំងមានគុណភាពខ្ពស់អាចជួយឲ្យអ្នកចំអិនអាហារបានយ៉ាងងាយស្រួលដោយគ្មានការជាប់អ្វីនោះឡើយនឹងធ្វើឲ្យអ្នកទទួលបានអាហារដែលមានរសជាតិឆ្ងាញ់ពិសាសោភ័ណភាពស្រស់ស្អាតគួរឲ្យចង់ញ៉ាំចំណុចពិសេសរបស់ផ្ទះគឺការពារជាប់យ៉ាងអស្ចារ្យដែលត្រូវបានទ្រាប់6ស្រទាប់ Tefa Titanium ដែលមានភាពរឹងមាំបំផុតនិងការពារជាប់បានយ៉ាងមិនគួរឲ្យជឿតែម្ដងដែលត្រូវបានទ្រាប់6ស្រទាប់ Tefa Titanium នឹងត្រូវបានទ្រាប់ថែមមួយស្រទាប់ Titanium បន្ថែមពីលើអាចឲ្យផ្ទះអាចត្រូវនឹងកម្ដៅរហូតដល់ទៅ260អង្សាដោយកម្លាំងត្រូវកម្ដៅនេះគឺលើសឆ្ងាយពីស្រទាប់ការពារជាប់ផ្សេងផ្សេងជាមួយនឹងស្រទាប់ការពារជាប់នេះគឺយើងធានាបានថានឹងការពារជាប់បានទាំងស្រុងក្នុងពេលប្រើប្រាស់មិនថាទស្សនិកជនយកទៅធ្វើប្រភេទម្ហូបអ្វីនោះទេធានាថាមិនជាប់នោះឡើយមិនចាំបាច់ប្រើប្រេងអ្វីទេមិនថាជៀនពងទាជៀនត្រីឆាខឬម្ហូបផ្សេងៗអ្នកអាចរីករាយក្នុងការធ្វើម្ហូបបានយ៉ាងងាយស្រួលកាត់បន្ថយការប្រើប្រាស់ប្រេងឆាការពារសុខភាពនិងមិនចាំបាច់ក្នុងការសម្អាតនោះឡើយផលធម្មតាដែលជាផលិតផលការពារជាប់ដូចគ្នាគឺតែងតែមានការបំរាមថាមិនឲ្យប្រើជាមួយនឹងលោហៈរឹងទៅកោននោះទេបែបនេះគឺមានន័យថាគុណភាពនិងអាយុកាលប្រើប្រាស់របស់វាក៏ខ្លីទៅតាមនោះដែរតែចំពោះផលិតផលនេះទស្សនិកជនគឺធានាបានទាំងស្រុងទោះជាយើងយកស្លាបព្រាមកកោននឹងបាតខ្ទះក៏ធានាបានថាគ្មានបញ្ហានោះឡើយទោះជាយើងប្រើវាទៅឆាជាមួយនឹងថ្មនិងដាច់គោលនឹងរបស់រឹងផ្សេងផ្សេងក៏គ្មានបញ្ហាអ្វីនោះដែរបែបនេះគឺមានន័យថាគុណភាពនិងអាយុកាលប្រើប្រាស់របស់វាគឺពិតជាល្អខ្លាំងណាស់អាចរហូតទៅដល់រាប់សិបឆ្នាំឯណោះចំពោះគុណភាពនិងភាពល្អឥតខ្ចោះរបស់ស្រទាប់ការពារជាប់នេះដូចនេះហើយផលិតផលនេះគឺត្រូវបានធៀបមួយជីវិតមានន័យថាទាល់តែផ្ទះនេះខូចក្រោយរាប់សិបឆ្នាំប្រើប្រាស់ទៅផ្ទះនេះខូចដែរមិនត្រឹមតែការពារជាប់តែនៅខាងក្នុងប៉ុណ្ណោះទេផ្ទះនេះក៏មានការពារជាប់នៅខាងក្រៅផងដែរលោកអ្នកអាចរីករាយក្នុងការចម្អិនអាហារនិងមិនខ្លាចអំពីការជាប់ប្រឡាក់នោះទេផ្ទះមានការរចនាយ៉ាងស្រស់ស្អាតទំនើបទាន់សម័យធ្វើឲ្យផ្ទះបាយរបស់អ្នកកាន់តែមានភាពទំនើបស្រស់ស្អាតថែមទៀតផងជាមួយផ្ទះរបស់យើងធ្វើម្ហូបវិញម្ដងគ្រប់ប្រភេទម្ហូបមិនថាចៀនឆាស្ងោរចំហុយនោះទេគឺរាល់ប្រភេទម្ហូបដែលធ្វើពីផ្ទះនេះគឺឃើញថាមានសភាពស្រស់ស្អាតមានសោភ័ណភាពគួរឲ្យចង់ញ៉ាំមែនទែនផ្ទះការពារជាប់ Tefa Soret នឹងធ្វើឲ្យការចម្អិនអាហាររបស់លោកអ្នកកាន់តែមានភាពងាយស្រួលនិងឆ្ងាញ់ពិសាជាប់ Tefa Soret ការពារជាប់បានយ៉ាងល្អឥតខ្ចោះងាយស្រួលប្រើប្រាស់សន្សំសំចៃពេលវេលានិងកាត់បន្ថយការប្រើប្រាស់ប្រេងច្រើនដែលមិនល្អសម្រាប់សុខភាព
អាចប្រើបានគ្រប់ប្រភេទចង្ក្រានមិនថាចង្ក្រានហ្គាសឬចង្ក្រានអគ្គិសនីនោះទេខ្ទះមានភាពក្រាស់ធន់រឹងមាំល្អអាចប្រើប្រាស់បានយ៉ាងយូរអង្វែងផ្ទះការពារជាប់ទេហ្វាសូរ៉េតមួយឈុតមានខ្ទះចំនួន4ខ្ទះទំហំ28សង់ទីម៉ែត្រ1ខ្ទះទំហំ24សង់ទីម៉ែត្រ1ខ្ទះទំហំ20សង់ទីម៉ែត្រ1ខ្ទះទំហំ28សង់ទីម៉ែត្រ1ទេហ្វាសូរ៉េតមួយឈុតតម្លៃ129ដុល្លារបញ្ចុះតម្លៃពិសេសនៅសល់ត្រឹមតែ103ដុល្លារតែប៉ុណ្ណោះថែមជូនគម្របកែមួយដែលមានទំហំ28សង់ទីម៉ែត្រទំនាក់ទំនងតាមទូរស័ព្ទលេខ081 422 422 015 677 077សេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានដោយឥតគិតថ្លៃ